ឥឡូវនេះយប់ណាបងប្អូនអរគ្នាចាបន្ទាប់ពីថតហើយហ្នឹងគឺថាហត់ខ្លាំងប៉ុន្តែយើងក៏ឆ្លៀតមកឡាយដែរបងប្អូនអើយចានាំតែឡាយចប់អីចប់ថតលេខថតកើតហ្នឹងម៉ោង10ជាងល្មមចាម៉ោង10ជាងគឺយើងធ្វើដំណើរចេញទៅក្រៅណាបងប្អូនគឺចេញទៅរកអីញ៉ាំបងប្អូនណាចាហើយអាណិតកូនចៅកូនកូនក្នុងនេះហត់គ្នាតាំងពីព្រឹករហូតដល់ល្ងាចហើយឥឡូវហ្នឹងគឺយើងមកញ៉ាំស៊ុបបងអូនតាមពិតបងប្អូនសម័យមើលមើលចាញ៉ាំស្មានឹងមិនដែរចាញ៉ាំស្មានឹងគឺថាឆ្ងាញ់ប៉ុន្តែឡើងគីឡូប៉ុន្តែអត់អីទេចាបងប្អូនហើយបើថាធ្វើការហត់ហើយបើសិនជាយើងអត់ញ៉ាំទៀតទៅណាទៅណីទេបងប្អូនមើលអត់មានជើងកាយជើងអីណាបងប្អូនដើរមិញនេះមកទាំងដុំតែម្ដងចាហើយឥឡូវនេះមកដល់គឺថាខ្ញុំនិយាយរឿងមួយនៅពេលដែលខ្ញុំកំពុងតែកំងកំងចឹងហើយអស់ណាបងអូនចានៅពេលដែលសុបបានមកដល់បងប្អូនហើយទាំងកូនកូនចៅខ្ញុំនឹងគឺថានាំគ្នាយឹតយោយឹតយោហ្មងអត់មានថាសម្រាក់មាត់ទេណាបងអូនចុះចុះតាំងពីព្រឹករហូតដល់យប់ស្មើនេះបងប្អូនចុះគ្នាហត់រហូតតែម្ដងនិយាយថាបួងយោតែម្ដងអត់មាននិយាយរកគ្នាម៉ោង10ជាងបងប្អូនណាគ្នាណាចាហើយអញ្ចឹងបងប្អូនឃើញហើយចាបួងយកតែម្ដងហើយនេះឆ្លៀតថតបានបន្តិចណាកូនកូនគាត់ថតដែរហ៎ហ្នឹងហើយបងអូនអើយចាចាំកាលទៀតហ្នឹងហើយហើយបងប្អូនសម័យមើលមើលថាញ៉ាំស្មើនឹងហ្នឹងគឺថាថត់ប៉ប៉ុណ្ណាបងអូនចាហើយឡើងគីឡូប៉ុណ្ណាបងប្អូនសម័យមើលបន្តិចមើលព្រោះស្មើនេះគឺយើងញ៉ាំហើយគឺចូលក្នុងពោះយើងទាំងអស់Hello ចាញ៉ាំស៊ុបអស់ហើយឥឡូវនេះម៉ោង7:12យប់ហើយបងប្អូនទាំងអស់គ្នាបើតែទៅណាក៏ផ្លេចដែរជាមួយនឹង XS Supreme ហើយនឹងលេអីបាននេះគឺចាមកតាមនេះខ្ញុំជានិតតែម្ដងក៏ផ្លេចដែរអ្នកគាត់មានមុខមុនជាប់មុខស្នាមចាបងប្អូនប្រើប្រាស់បានទាំងក្រុមទាំងស្រីមុនពេលប្រើខាងក្រុមមុនក៏ដូចជាតាមដំណើរចែកចែកដូចជាជីវកោផលិតស្បែកមុខជូនបងប្អូនមុនសិនយើងប្រើប្រាស់ផលិតផលយើងមិនចេះតែប្រើប្រាស់ទេត្រូវផលិតស្បែកមុខចេញមុនសិនអ្វីដែលសំខាន់គឺយើងមានការធានាជូនត្រឹមត្រូវតែម្ដងប្រើរយៈពេល7ថ្ងៃអត់សោះអត់សោះអត់ផ្លាច់អត់ប្រសពស្បែកមុខឡើងមកខ្លាញ៉ៃហួរទៅគឺតនីសងលុយវិញតែម្ដងបងប្អូនណាចាតោះឥឡូវនេះយើងរួមចាំអីទៀតទិញសាប្រើប្រាស់ទាំងអស់គ្នាដូចជាចូលរកស៊ីជាមួយយើងខ្ញុំទាំងអស់គ្នាឥឡូវនេះចាផលិតផល NP ផងយើងចាមានលក់នៅតាមទីផ្សារហើយបងប្អូនអាចរកទិញបានចាអរគុណ